បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកធ្វើវីដេអូ reaction មួយបាទតាក់ទងទៅនឹងកីឡាករបងកូខៀវបាទអ៊ីឡាត់បាទដែលអ៊ីឡាត់នេះគេនឹងត្រូវជួបជាមួយនឹងកីឡាករព្រំសំណាងយើងបាទនៅថ្ងៃទី26កុម្ភៈនេះបាទដោយពុកម៉ែបងប្អូនបានដឹងហើយថ្ងៃទី26កុម្ភៈនេះព្រំសំណាងនឹងត្រូវបង្ហាញវត្តមានជាលើកទី2នៅសង្វៀនថៃហ្វៃបាទឥឡូវយើងមកទស្សនាដៃគូរបស់ព្រំសំណាងបាទកីឡាករអ៊ីឡាត់បាទប្រកួតជាមួយនឹងកីឡាករតេងនឹងទឹកទី1ចាប់ដើមម៉ាត់ឆ្វេងអ៊ីឡាត់បោះឆ្កងឆ្វេងអ៊ីឡាត់ម៉ាត់ស្ដាំពីរដៃពីតេងនឹងអាយយអាយយអ៊ីឡាត់កាយឲ្យតេងនឹងបកដៃហៅចូលម៉ាត់ស្ដាំទាត់ស្ដាំពីតេងនឹងម៉ាត់ឆ្វេងពីរដៃពីអ៊ីឡាត់ម៉ាត់ស្ដាំតេងនឹងទាត់ស្ដាំតេងនឹងម៉ាត់ស្ដាំតេងនឹងម៉ាត់ស្ដាំតេងនឹងទាត់ឆ្វេងអ៊ីឡាត់ម៉ាត់ស្ដាំតេងនឹងបុកកែងឆ្វេងពីអ៊ីឡាត់បុកកែងស្ដាំម៉ាត់ស្ដាំទាត់ស្ដាំពីតេងនឹងបាទអាយអូយម៉ាត់ឆ្វេងទាត់ឆ្វេងពីអ៊ីឡាត់ទាត់ស្ដាំមកជើងពីតេងនឹងសងអាក្រោមមកជើងវិញខែឆ្វេងអ៊ីឡាត់ម៉ាត់ស្ដាំតេងនឹងហើយក៏ម៉ាត់ស្ដាំតេងនឹងបត់កែងឆ្វេងមួយអ៊ីឡាត់បោះឆ្កងឆ្វេងអ៊ីឡាត់ចាប់គ្រៀងគ្នាជាប់កែងឆ្វេងអ៊ីឡាត់អាយអូយកែងខ្លីក៏វាយបានដែរអ៊ីឡាត់នេះបាទបាទអ៊ីឡាត់នេះគេគឺជាជនជាតិអ៊ីស្រាអែលបាទមានកម្ពស់ 1.86 ម៉ែត្រទាត់ឆ្វេងមកជើងពីអ៊ីឡាត់ម៉ាត់ស្ដាំតេងនឹងម៉ាត់ស្ដាំតេងនឹងចាប់គ្រៀងគ្នាជាប់ចាប់គ្រៀងគ្នាជាប់លោកអាញាកណ្ដាលអំបែកមិនឲ្យអោបយូរទេម៉ាត់ឆ្វេងអ៊ីឡាត់ទាត់ឆ្វេងអ៊ីឡាត់ទាត់ស្ដាំតេងនឹងចាប់ជើងជាប់ចាប់ជើងជាប់កាច់ប្រវល់ដួលទាំងពីរប៉ុន្តែតេងនឹងគេនៅពីលើចំណេញបានបន្តិចម៉ាត់អ៊ីឡាត់នេះក៏ជាម្ចាស់ខ្សែក្បាត់ MX ដែរបាទម៉ាត់ឆ្វេងពីអ៊ីឡាត់ទាត់ឆ្វេងអ៊ីឡាត់ទម្ងន់78គីឡូក្រាមកម្ពស់1.86ម៉ែត្រអ៊ីឡាត់នេះជង្គង់ឆ្វេងពីអ៊ីឡាត់ថ្ងៃ26កុម្ភៈនេះដឹងគ្នាជាមួយព្រំសំណាងហើយបោះឆ្កងឆ្វេងអ៊ីឡាត់ហើយក៏ចាប់ប្រវល់ទាត់ស្ដាំមកជើងតេងនឹងទាត់ឆ្វេងអ៊ីឡាត់សងមកវិញតេងនឹងចូលទាត់ឆ្វេងអ៊ីឡាត់ម៉ាត់ស្ដាំតេងនឹងទាត់ស្ដាំតេងនឹងម៉ាត់ស្ដាំតេងនឹងចាប់គ្រៀងគ្នាជាប់បាទតេងនឹងនេះដោយសាច់ជ្រូកបាទតែលឿនមកគេលឿនមែនលឿនហើយធ្ងន់មើលក្បាលពោះទៅញុកញុកម៉ាត់ស្ដាំពីរដៃពីរទីតេងនឹងហើយទាត់ឆ្វេងអ៊ីឡាត់ម៉ាត់ស្ដាំធុងទឹកមួយពីតេងនឹងចាប់គ្រៀងគ្នាជាប់គ្រៀងគ្នាជាប់លោកអាញាកដាបំបែកបត់កែងស្ដាំមួយពីអ៊ីឡាត់ហើយក៏បុកកណោតអាឆ្វេងមួយអ៊ីឡាត់ម៉ាត់ស្ដាំតេងនឹងទាត់ឆ្វេងអ៊ីឡាត់ម៉ាត់ស្ដាំតេងនឹងម៉ាត់ស្ដាំតេងនឹងបីដៃផ្ទួនគ្នាទាត់ស្ដាំផត់ពីតេងនឹងម៉ាត់ស្ដាំតេងនឹងអាយយតេងនឹងសធាប់ពីសធាប់យ៉ាងនេះប្រងផ្ដាច់អ៊ីឡាត់ទឹកទី1នឹងក៏យ៉ាងម៉េចអ៊ីឡាត់ស៊ូម៉ានបាទជនជាតិអ៊ីស្រាអែលចិត្តចប់ទឹកទី1ហើយរៀងដកឃ្លៀគ្នាបន្តិចម៉ាត់ឆ្វេងមួយពីអ៊ីឡាត់តែតេងនឹងថយផត់តេងនឹងចាប់ដើមថយវិញទាត់ស្ដាំមកជើងតេងនឹងអត់ដល់ក៏ចប់ទឹកទី1បាទឥឡូវស្វាគមន៍គ្នាមួយដើមទឹកទី2ចូលមកដល់ចាំមើលអ្នកណាសម្រុកទៅលើអ្នកណាទាត់ឆ្វេងអ៊ីឡាត់អត់ដល់តេងនឹងថយផត់ហើយក៏ដរិចឆ្វេងដរិចទាត់ស្ដាំពីតេងនឹងធាក់ស្ដាំមកជើងទៀតពីតេងនឹងអ៊ីឡាត់ដើរចូលវិញទាត់ស្ដាំតេងនឹងចាក់ជើងក្រៅមួយពីអ៊ីឡាត់ម៉ាត់ឆ្វេងទាត់ឆ្វេងពីអ៊ីឡាត់អាយយតេងនឹងនេះទាត់អាលើល្អណាស់បាទអ៊ីឡាត់នៅតែបន្តដើរចូលដរិចទូលដៃគ្នាមួយទាត់ស្ដាំម៉ាត់ស្ដាំពីតេងនឹងចាប់ជើងជាប់ទាត់ឆ្វេងពីជើងពីអ៊ីឡាត់សងទៅវិញមិនឲ្យលើសមិនឲ្យខ្វះជាមួយតេងនឹងទេមិនឲ្យតេងនឹងស៊ីខ្ញុំស្រួលទេទាត់ស្ដាំពីតេងនឹងម៉ាត់ស្ដាំបោះឆ្កងឆ្វេងពីអ៊ីឡាត់ចាប់គ្រៀកគ្នាជាប់ច្រានកាច់កកលោកអាញាកដាលបំបែក
យកទៅយកមកទឹកទី2អត់ទាន់ហ៊ានកិច្ចរួលដាក់គ្នាប្រមាណទេទាត់ឆ្វេងពីអ៊ីឡាតតែនឹងដោយមិនសូវហ៊ានសម្រុកទេទឹកទី2នេះទាត់ឆ្វេងទាត់ស្ដាំម៉ាត់ឆ្វេងស្ដាំបត់កែងស្ដាំពីតែនឹងមកវិញទល់ដៃគ្នាទាត់ឆ្វេងពីអ៊ីឡាតខាវស្ដាំមួយតែនឹងទាត់ស្ដាំតែនឹងអ៊ីឡាតដេផ្លាសេចេញទាត់ស្ដាំម៉ាត់ស្ដាំតែនឹងចាប់ជើងជាប់សងអាឆ្វេងមកជើងមកវិញពីអ៊ីឡាតអាយ៉ាតែនឹងរវូតសរូជើងរមូតសលូជើងឥឡូវសម្រួលហើយអ៊ីឡាតដើរចូលទៅរោតេងនឹងទាត់ស្ដាំតេងនឹងម៉ាត់ឆ្វេងអ៊ីឡាតទាត់ឆ្វេងអ៊ីឡាតម៉ាត់ឆ្វេងអ៊ីឡាតចាក់ជើងក្រោមមកឆ្វេងមួយពីអ៊ីឡាតម៉ាត់ឆ្វេងអ៊ីឡាតបុកកែងឆ្វេងកែងឆ្វេងពីអ៊ីឡាតចាប់គ្រៀងគ្នាជាប់គ្រៀងគ្នាជាប់លោកអញ្ញាកណ្ដាលបំបែកពាក់កណ្ដាលផ្លូវនៅទឹកទី2ចេះតេងនឹងលែងហ៊ានសម្រុកតិចហូបសន្លប់អត់បានអត់ចង់ហូបសន្លប់ណាអីតែនឹងស្ទុះចូលម៉ាត់អាឆ្វេងមួយអ៊ីឡាតបត់កែងស្ដាំចង្កងឆ្វេងមួយម្នាក់បាទបត់កែងស្ដាំមិញគឺតែនឹងជាអ្នកបត់កែងស្ដាំហើយឆក់អាឆ្វេងមួយនឹងគឺអ៊ីឡាតទាត់ស្ដាំម៉ាត់ស្ដាំពីតែនឹងចាប់គ្រៀងនេះជាប់ទាត់អាឆ្វេងមួយខាងក្រោមតែចង្វាក់ស្ទាក់ស្ទើររៀងខ្លីបន្តិចម៉ាត់ស្ដាំបត់កែងស្ដាំពីតែនឹងអាយយអាយយអ៊ីឡាតនេះគេល្អដែរអត់ទាន់ត្រូវគោលដៅអីណាទេតែនឹងម៉ាត់ឆ្វេងពីអ៊ីឡាតតែតែនឹងថយផត់ចាប់គ្រៀងនេះជាប់កែងឆ្វេងកែងឆ្វេងបោកគុំទៅជាពីអ៊ីឡាតទៅលើតែនឹងហើយក៏ចប់ទឹកទី2អីយ៉ាទឹកទី2ទឹកនេះអត់មានលើខ្វះគ្នាទេទឹកទី3អ៊ីឡាតតាមស្ដាំឆ្វេងម៉ាត់ស្ដាំពីតែនឹងមកវិញពេញអីយ៉យឆក់អាស្ដាំមួយពីអ៊ីឡាតទាត់ស្ដាំពីតែនឹងម៉ាត់ស្ដាំពីដៃ3ដៃពីអ៊ីឡាត4ដៃពីអ៊ីឡាតទាត់ស្ដាំតែនឹងទាត់ស្ដាំតែនឹងទាត់ស្ដាំតែនឹងតែចូលខាងអាឆ្វេងមួយរបស់អ៊ីឡាតមកដែរទឹកទី3ដរិចអាឆ្វេងទូលដៃគ្នាទាត់ស្ដាំកងស្មោមួយបត់កែងឆ្វេងពីអ៊ីឡាតហើយក៏ចាប់គ្រៀកគ្នាជាប់លោកអាញាកណ្ដាលបំបែកបើតាមមើលទៅដូចមិនទាន់លើខ្វះគ្នាទេតែគ្រាន់តែនឹងគេវាយរៀងច្បាស់ជាងបន្តិចបាទចាប់គ្រៀកគ្នាជាប់ចង្កងស្ដាំអ៊ីឡាតហើយក៏ចាប់ចកករិតលោកអាញាកណ្ដាលបំបែកអ៊ីឡាតដើរចូលទាត់ស្ដាំមកជើងពីតែនឹងអ៊ីឡាតតាមបត់កែងឆ្វេងមួយពីចង្អាយពីអ៊ីឡាតបាទហើយក៏ចាប់គ្រៀកគ្នាជាប់អញ្ញាកណ្ដាលអូសដៃមកកណ្ដាលសង្វៀនទៀតហើយហើយក៏ឲ្យបន្តការប្រកួតអ៊ីឡាតនៅទៅតាមគេមានព្រៀបកម្ពស់ជាងតែនឹងបាទចូលទៅតែនឹងទាត់ស្ដាំមកជើងបោះឆ្កងស្ដាំ3ឆ្កង2អ៊ីឡាតអីយ៉យតែនឹងមិនចឹងអត់មានអីលើសអ៊ីឡាតទេមើលទៅដូចជាអត់មានអីលើសទេទាត់ស្ដាំពីតែនឹងម៉ាត់ឆ្វេងពីអ៊ីឡាតបាទមិនដែរពុកម៉ែបងប្អូនមកប្រហែលបង្គោលខៀវអ៊ីឡាតនេះអាចស៊ីសងគ្នាជាមួយព្រំសំណាងយើងបានអត់កម្ពស់1ម៉ែត្រ8ជាងដូចមិនខ្ពស់ជាងគ្នាប្រហែលទេម៉ាត់ឆ្វេងពីអ៊ីឡាតបោះឆ្កងស្ដាំអ៊ីឡាតអីយ៉ាតែនឹងហូបចង់យ៉ាប់ដែរស្ទុះចូលឆក់អាស្ដាំមួយពីអ៊ីឡាតហើយក៏ជ្រុំជើងដើរចូលខាវឆ្វេងអ៊ីឡាតចាប់គ្រៀកគ្នាជាប់ចង្កងស្ដាំអ៊ីឡាតអីយ៉យតែនឹងអស់ហើយអស់សុខហើយអ៊ីឡាតបុកហើយទាត់ស្ដាំមកជើងពីតែនឹងម៉ាត់ឆ្វេងអ៊ីឡាតម៉ាត់ឆ្វេងអ៊ីឡាតចាប់ជាប់ចង្កងឆ្វេងអ៊ីឡាតចង្កងឆ្វេងតែនឹងមកវិញអីយ៉យនេះគុំឃ្លីអស់អ៊ីឡាតឯងក៏ហោមជាប់អស់ដែរនឹងអាទាត់ហ្វ្រីគីកផុសតែនឹងធាក់ស្ដាំមកជើងពីតែនឹងអ៊ីឡាតតាមបោះឆ្កងស្ដាំហនុមានទម្លុះភ្នំមួយពីតែនឹងថយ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 
ខាវឆ្វេងមួយពីអ៊ីឡាត់បត់កែងឆ្វេងមួយអ៊ីឡាត់ម៉ាត់ស្ដាំពីរដៃពីទីនឹងប្រុងបោកកែងឆ្វេងមួយពីអ៊ីឡាត់តែជើងចេញក្រៅសង្វៀនចប់ទឹកទី3បាទយ៉ាងណាយ៉ាងណីយ៉ាងងីយ៉ាងងៃយើងចាំមើលលទ្ធផលទាំងអស់គ្នាបាទបាទអ្នកទាំងពីរនេះអនាគតទៅគឺជៀសមិនផុតពីព្រំសំណាងយើងទេបាទត្រូវជួបគ្នាទាំងអស់ហ្នឹងលើកនេះយើងជួបអ៊ីឡាត់សិនលើកក្រោយអាចនឹងជួបតេងហ្នឹងម៉ាត់ខាវឆ្វេងម្ដាយមកអ៊ីឡាត់នេះអើយចូលខាវស្ដាំមកវិញនេះពេញគល់កកហើយក៏ម៉ាត់ឆ្វេងទៅវិញម៉ាត់ខាវហើយក៏ឆក់ឆក់អីគេឆក់ទៅណាបតកែងឆ្វេងមួយគល់កកពីអ៊ីឡាត់ហើយក៏ជង្គង់ស្ដាំមួយទៅនេះឯងបីជង្គង់ជាប់គ្នានេះបាទពីហោអញ្ញាកណាខាត់ហើយខាត់ហើយខាត់ហើយតែអត់ឈប់ថែមបានមួយទៀតត្រង់ហ្នឹងទាត់ស្ដាំមកជើងពីតេងហ្នឹងចាប់តកងជើងជាប់ខាវឆ្វេងមួយពេញឆ្អឹងជានីហើយក៏នេះហនុមានទម្លុះភ្នំរបស់តេងហ្នឹងមកចង្គង់ស្ដាំតែចូលកែងដៃចូលកែងដៃអ៊ីឡាត់ច្រានចេញបាទឥឡូវយើងមកមើលការប្រកាសលទ្ធផលទាំងអស់គ្នាបាទនេះរៀង announcer បាទអូសង្ហាសង្ហាមែនទេបាទបាទសិតតែមានជំនឿចិត្តរៀងខ្លួនចាំមើលតេងនឹងឬក៏អ៊ីឡាត់បាទបង្គោលក្រហមតេងនឹងបាទយកឈ្នះអ៊ីឡាត់ដោយពិន្ទុបាទម្ចាស់ផ្ទះបាទជម្រាបលាពុកម៉ែបងប្អូន